យើងខ្ញុំបានវិលមកជួបទស្សនិកជនជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីបាទព័ត៌មានទាន់ហេតុការណ៍ថ្ងៃនេះយើងខ្ញុំមានព័ត៌មានទើបតែទទួលបានបាទពាក់ព័ន្ធទៅនឹងករណីដែលរកឃើញជាបន្តបន្ទាប់នៅឯផ្សារអូរឫស្សីលោកអ្នកកញ្ញាបានជ្រាបហើយថាកាលពីពេលថ្មីថ្មីនេះគឺបានប្រកាសពីការផ្ទុះនៅឯខាងផ្សារអូរឫស្សីដោយបានរកឃើញមនុស្សបាទប្រមាណជា10អ្នកផ្លាយជាងដែលមានវិជ្ជមាន COVID-19 ឥឡូវនេះគឺនៅថ្ងៃនេះបើយោងតាមអនុគណៈកម្មការស្រាវជ្រាវជំងឺ COVID-19 គឺបានបញ្ជាក់ថាបាទថ្ងៃនេះគឺបានប្រកាសរកឃើញចំនួន20អ្នកបន្ថែមទៀតហើយបាទនៅឯផ្សារអូរឫស្សីបាទបន្ទាប់ពីផ្សារនេះបានសម្រេចបិទរយៈពេល14ថ្ងៃក្រោយអ្នកជំងឺ COVID-19 ត្រូវបានរកឃើញនៅទីនោះអញ្ចឹងថ្ងៃនេះគឺបានប្រកាសរកឃើញថែម20អ្នកទៀតហើយនៅឯខាងផ្សារអូរឫស្សីបាទបើបូកទាំង20អ្នកនេះធ្វើឲ្យចំនួនសរុបដែលបានរកឃើញករណីវិជ្ជមាននៅឯផ្សារអូរឫស្សីបានឡើងដល់36អ្នកហើយលោកអ្នកនាងកញ្ញាបាទនេះគឺសូមក្រុមការងារជួយបង្ហាញរូបភាពផ្សារអូរឫស្សីបន្តិចបាទដើម្បីខ្ញុំធ្វើអត្ថាធិប្បាយជូនលោកអ្នកនាងកញ្ញាបាទឥឡូវនេះផ្សារអូរឫស្សីគឺស្ថិតនៅក្នុងបាទអ្វីដែលលោកអ្នកនាងកញ្ញាឃើញចំពោះមុខនេះគឺมันមានសកម្មភាពអាជីវកម្មនោះទេហើយអាជ្ញាធរមានការពាក់ព័ន្ធក៏បានបាទធ្វើការសម្អាតហើយនឹងបាញ់ថ្នាំជាបន្តបន្ទាប់នៅបរិវេណផ្សារអូរឫស្សីនេះយើងដឹងថាផ្សារអូរឫស្សីដំបូងឡើយត្រូវបានរកឃើញបាទអាជីវករហើយនឹងសន្តិសុខផ្សារដែលពាក់ព័ន្ធទៅនឹងវិជ្ជមាន COVID-19 ហើយក្រោយមកគឺអាជ្ញាធរបានសម្រេចបិទហើយក៏បានប្រកាសឲ្យអាជីវករទាំងអស់ទៅធ្វើតេស្តសម្ណាក់រោគ COVID-19 និងធ្វើចតឡ័យស័កនៅតាមផ្ទះរៀងៗខ្លួនប្រសិនបើមានករណីសង្ស័យពាក់ព័ន្ធរឿងផ្ទាល់ឬក៏ប្រយោលជាដើមនោះហើយក្រោយមកទៀតរដ្ឋបាលរាជធានីភ្នំពេញដែលមានឯកឧត្តមឃួងស្រេងផ្ទាល់នោះក៏បានបញ្ជាក់ទៅកាន់អាជីវករទាំងឡាយនៅក្នុងផ្សារអូរឫស្សីថាត្រូវតែទៅធ្វើតេស្តហើយបើសិនជាមិនមានលិខិតស្នាមបញ្ជាក់ពីការធ្វើតេស្តទេគឺអាជ្ញាធរនឹងមិនអនុញ្ញាតឲ្យទៅប្រកបរបរនៅក្នុងផ្សារអូរឫស្សីឡើយអញ្ចឹងនៅថ្ងៃនេះគឺបានរកឃើញថែម20អ្នកនេះទៀតយើងឃើញថាចំនួនផ្សារអូរឫស្សីបាទគឺកាន់តែមានការកើនឡើងហើយចំពោះករណីវិជ្ជមាននៅថ្ងៃនេះស្របពេលដែលថ្ងៃនេះលោកនាយកកញ្ញាប្រទេសកម្ពុជាបានរកឃើញវិជ្ជមានកូវីដរហូតដល់ទៅ72ករណីឯនោះបាទក្នុងចំណោម72ករណីនោះគឺ71ករណីគឺជាព្រឹត្តិការណ៍ឆ្លងនៅក្នុងសហគមន៍ដោយឡែក1ករណីគឺជាការនាំចូលហើយថ្ងៃនេះក៏មានករណីព្យាបាលជាសះស្បើយដែររហូតដល់ទៅ47នាក់ម្នាក់គឺជាករណីនាំចូលដោយឡែក46អ្នកជានៅក្នុងព្រឹត្តិការណ៍សហគមន៍យើងឃើញថាលបឿនព្យាបាលជាមិនទាន់លឿនដោយលបឿនឆ្លងនៅឡើយទេលបឿនឆ្លងក្នុងមួយថ្ងៃមួយថ្ងៃគឺបាននឹងកំពុងតែមានការកើនឡើងយ៉ាងខ្លាំងនៅក្នុងតំបន់រាជធានីភ្នំពេញអញ្ចឹងនៅចំពោះមុខបែបនេះនៅព្រឹកមិញនេះដែរសម្តេចអគ្គមហាសេនាបតីដេជួនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏បានស្នើទុកជាមុនឲ្យត្រៀមរៀបចំដាក់អ្នកជំងឺCOVID-19 ប្រភេទស្រាលបាទនៅព្យាបាលនៅតាមផ្ទះខណៈដែលចំនួនអ្នកជំងឺនៅក្នុងមន្ទីរពេទ្យសពថ្ងៃនេះកំពុងតែមានច្រើនហើយក៏ខណៈដែលលបឿននៃការឆ្លង COVID-19 នៅក្នុងតំបន់រាជធានីភ្នំពេញមិនទាន់ថនថយនៅឡើយទេអញ្ចឹងនេះគឺជាព្រឹត្តិការណ៍ថ្មីមួយបន្ថែមទៀតយើងខ្ញុំចង់បញ្ជាក់ជូនទៅកាន់លោកអ្នកនាងកញ្ញាថានេះគឺជាករណីរកឃើញចំនួន20អ្នកបន្ថែមនៅខាងផ្សារអូរឫស្សីដែលធ្វើឲ្យចំនួនសរុបអ្នកអាជីវករដែលនៅផ្សារអូរឫស្សីឬក៏សន្តិសុខបូករួមទាំងសន្តិសុខផងនោះយើងឡើងរហូតដល់ទៅ36អ្នកហើយបាទនៅថ្ងៃនេះផ្ទាល់តែម្ដងសូមលោកអ្នកនាងកញ្ញាជ្រាបជាដំណឹងបាទដែលបានប្រកាសនៅព្រឹកថ្ងៃអង្គារទី6ខែមេសាឆ្នាំ2021ដែលយើងឃើញថាតំបន់នៅក្នុងរាជធានីភ្នំពេញស្ថិតនៅក្នុងសភាពប្រឈមនៅឡើយទេលោកនាងកញ្ញាហើយនេះគឺជាការកើនឡើងបន្ថែមទីតាំងថ្មីមួយទៀតគឺនៅផ្សារអូរឫស្សីហើយបន្តរហូតទៅដល់នៅឯខាងផ្សារចាស់ឯណោះប៉ុន្តែបច្ចុប្បន្នយើងខ្ញុំសូមធ្វើតែបច្ចុប្បន្នភាពនៃជំងឺ COVID-19 ដែលមានការវិវត្តនៅផ្សារអូរឫស្សីយើងខ្ញុំសូមជូនជាដំណឹងជូនទៅកាន់ទស្សនិកជនដែលកំពុងតែតាមដានទស្ស
នាការផ្សាយរបស់ CNC នៅក្នុងកម្មវិធីព័ត៌មានទាន់ហេតុការណ៍ទាំងតាមកញ្ចក់ទូរទស្សន៍និងលើទំព័រ Facebook ត្រឹមតែប៉ុណ្ណេះហើយបើសិនជាមានដំណឹងថ្មីថ្មីបន្ថែមទៀត CNC នឹងធ្វើបច្ចុប្បន្នភាពជូនទៅកាន់ទស្សនិកជននៅពេលក្រោយអរគុណលោកអ្នកដែលបានចំណាយពេលទស្សនាព័ត៌មានទាន់ហេតុការណ៍របស់ CNC